គ្រឿងផ្សំធ្វើបបរគ្រឿងមានដូចជាអង្ករប្រហើរសាច់គោហើយប៊ីជាមួយនឹងយូហឺដំបូងអានេះខ្ញុំស្ងោរមួនណាខ្ញុំយកជាតិចេញពីសាច់មួនមកវិញស្ងោរឲ្យវាមើលទៅឆ្អិនល្អហើយនឹងហាន់ខ្ញីបន្តិចដើម្បីដាក់ក្នុងនោះឲ្យវាមានក្លិនឈ្ងុយហើយនេះយើងមកលីងខ្ញីនិងខ្ទឹមសហ្នឹងយើងដាក់ខ្លាញ់មួយមុំមកតមកយើងដាក់ខ្ទឹមសចូលខ្ទឹមឲ្យឡើងក្រហមយើងលីងវាតិចម្ដងតិចម្ដងទៅទុកវាយូរយូរទៅវានឹងឡើងពណ៌ក្រហមនេះពណ៌ក្រហមអញ្ចឹងតមកយើងស្រង់ដាក់មកបែបផ្សេងហើយយើងលីងខ្ញីម្ដងហើយតមកយើងលីងខ្ញីមួយអង្ករដែលយើងទុកបបរហ្នឹងណាយើងលីងជាមួយគ្នាអញ្ចឹងទៅវាមានក្លិនឈ្ងុយពេលមុននឹងដាក់នឹងបើយើងដាក់អង្ករចូលបណ្ដោយវាអត់សូវឈ្ងុយទេនេះអង្ករដែលយើងបានលីងហើយហើយគ្រឿងផ្សំដែលរបស់យើងហ្នឹងនេះអង្ករដែលយើងលីងហើយខ្ទឹមបងហើយប្រហិតហើយប៊ីជីហ៊ឺហើយនឹងជីហើយនេះមាន់ដែលយើងស្ងោរហ្នឹងយើងស្ងោរឲ្យវាផុយមើលឲ្យវាចេញជាតិបានល្អសិនហើយនេះគ្រឿងផ្សំដែលយើងបានធ្វើហើយទឹកស្ងោរមាន់របស់យើងបន្ទាប់ពីមាន់ហ្នឹងស្ងោរមើលទៅឆ្អិនហើយថាសាច់ហ្នឹងផុយហើយយើងស្រង់សាច់មកដើម្បីធ្វើសាច់ទុកដាក់ពីលើបបរហ្នឹងហើយយើងដាក់អង្ករដែលយើងបានលីងហ្នឹងចូលទៅក្នុងទឹកស្ងោរមាន់របស់យើងដើម្បីធ្វើជាបបរគ្រឿងហើយយើងកូរវាមកដើម្បីកុំឲ្យវាខ្លោចបាតជាប់ផ្សិតបាតអីអញ្ចឹងណាហើយយើងដាក់ជាមួយនឹងហើយប៊ីជីហឺដើម្បីបន្ថែមក្លិនឈ្ងុយនិងរសជាតិរបស់វាវាកាន់តែមានរសជាតិឈ្ងុយហើយឆ្ងាញ់ថែមទៀតបន្ទាប់ពីហ្នឹងយើងដាក់ការ៉ុតមកដើម្បីវាមានពណ៌ស្អាតហើយវាមានវីតាមីនជួយដល់យើងទៀតហើយយើងដាក់ជាមួយនឹងប្រហិតសាច់គោតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាដែលចូលចិត្តអ្វីអញ្ចឹងណានេះខ្ញុំដាក់ប្រហិតសាច់គោហើយបបរយើងហើយជាការស្រាច់មើលទៅដឹងតាឆ្ងាញ់ហើយមានក្លិនឈ្ងុយមែនទែនឈ្ងុយខ្ញីដែលយើងបានលីងអង្ករហ្នឹងណាហើយមើលទៅពណ៌ក៏ស្រស់ស្អាតដែរដែលយើងដាក់ការ៉ុតហ្នឹងហើយបន្ទាប់ពីហ្នឹងយើងមកមើលពីការហាន់សាច់ដែលយើងបានស្ងោរហ្នឹងណាយើងយកស្រង់សាច់ហ្នឹងយកមកហាន់ទូចទូចទេដើម្បីຕົកដាក់ពីលើបបរហ្នឹងដូចនិយាយទៅដូចគេលក់អញ្ចឹងណាយើងឃើញគេលក់មើលទៅតំណងយើងចង់ធ្វើដូចគេហើយហើយយើងកាប់ដុំដុំដាក់ប្រអប់អញ្ចឹងទៅវាងាយស្រួលកុំឲ្យបើយើងដាក់ក្នុងបបរហ្នឹងបណ្ដោយវាមានអារម្មណ៍ថាសាច់ហ្នឹងរៀងរីកពេលអញ្ចឹងទៅយើងកាប់ដុំដុំឲ្យដាក់ចូលប្រអប់ពេលយើងញ៉ាំយើងយកសាច់ពីប្រអប់ហ្នឹងទុកដាក់ពីលើបបរអញ្ចឹងវាមានអារម្មណ៍ថាស្អាតហើយដោយគេលក់អញ្ចឹងហើយមើលទៅគួរឲ្យចង់ញ៉ាំជាប់ចិត្តហ្មងសូមអ្នកទាំងអស់គ្នាជួយ Subscribe and Comment មួយផង